ឡើងបាយនេះអ៊ំឡើងបាយអ៊ំឲ្យអ៊ំស្រីចេញអង្គុយណាណាបាទហើយអូនអង្គុយដូរនេះនេះអ៊ំឡើងបាយណាអ៊ំណាអឺបកបាយទៅភ្លឺហើយអត់អីទេណា ដឹងតែភ្លឺមួយម្ដង បាទអ៊ំបាទបកឲ្យភ្លាមភ្លឺភ្លាមអត់អីទេណា ចា នេះបាយភ្នែកអ៊ំនេះខាងស្ដាំដល់ពេលខាងស្ដាំវាមើលអត់សូវច្បាស់ទេអញ្ចឹងយើងយើងបូមបាយនេះចេញណាយើងបូមបាយនេះចេញមកយើងដាក់កែវថ្មីចូលវិញភ្លឺអញ្ចឹងអ៊ំមើលបានច្បាស់ចុងដូងចុងថ្នោតនេះមើលឃើញ ចា ដែរ អ៊ំមកពិបាកពាក់ដែរតាលោកពូ បាទគ្រាន់ថាខ្ញុំចង់បញ្យល់ប្រាប់អ៊ំចេះយើងបកបាយភ្នែកអាភ្នែកយើងនៅក្មេងណាដូចអូនអញ្ចឹងហ៎យើងមើលបានទាំងអស់ទាំងចិត្តនេះអសរទីទូចចេះយើងមើលឃើញឆ្ងាយយើងមើលឃើញទាំងអស់អញ្ចឹងណា ចា ដល់ទៅពេលយើងបកបាយមានន័យយើងយកបាយនេះចេញនេះភ្នែកយើងអញ្ចឹងនេះយើងនេះយើងអញ្ចឹងយើងចោះរន្ទូចមួយចូលទៅខាងក្នុងមកនេះកញ្ចក់ភ្នែកណាអានេះកែវភ្នែកអញ្ចឹងកែវភ្នែកយើងវាឡើងបាយ ចា កាលណាឡើងបាយយើងបកសបកនឹងចេញយើងបូមយកអាស្នូលបាយនឹងចេញយើងបាញ់កែវថ្មីចូលវិញ ចា អញ្ចឹងដាក់កែវថ្មីចូលវិញទៅអ៊ំអ៊ំមើលឃើញច្បាស់ទាំងអស់ដូចគ្នាអ៊ំហ្នឹងតិចទៀតភ្លឺធ្វើភ្លាមធ្វើហើយកន្លះម៉ោងអីភ្លឺអញ្ចឹងណាគ្រាន់ថាកែវដែលយើងដាក់ចូលអ៊ំមើលបានឆ្ងាយច្បាស់ ចា ដល់ពេលមើលចិត្តមើលអក្សរតិចតួចវាជាប់គ្នាអ៊ំត្រូវពាក់វ៉ែនតាអានអក្សរអញ្ចឹងណា បានមើលឆ្ងាយច្បាស់ បាទ ប្រសវាំង យើងដាក់ទៅមើលឆ្ងាយច្បាស់ទេតែមើលអក្សរតិចតួចមកជិះវាជាប់គ្នាអញ្ចឹងយើងត្រូវពាក់វ៉ែនតាអានអក្សរថែមអញ្ចឹងណា ចាចាចា ហើយបើសិនជាអ៊ំចង់បានអាចេះក៏ច្បាស់ចង្ងាយកុំព្យូទ័រក៏ច្បាស់ចង្ងាយឆ្ងាយក៏ច្បាស់អានេះគេប្រើកែវមួយប្រភេទទៀតគេប្រើកែវមួយចិត្តមួយឆ្ងាយ